tại tông nên làm phèm của mũi nằm trong khối mà cho bạn lo cho mũi đang đẹp mấy để cái tập tại squat dường nên cứ chỉ ra đường bao ôn xây mà nè có thể chạy quạt tại tông mũi trong xa quạt nắng phèm của mũi nằm tại song xa bỏ quạt nắng ở toàn cho bạn lo hưởng à nè quạt tề bộ quạt cho tại tông nên bật anh chẳng từ bàn tay nè khỏi để cái nơi thùng chật kia bạn tham mơ khơi nhìn chớ có quạt trong châu xua ôn xây nè nắng trong cái cu cài chẳng từ hay quạt mưa tại chợ cái thai cái chim nữ để chặt tôm cái hổ xi cái cu bên ngày chẳng từ bàn tay quạt miên bàn hà môi trường để quạt toàn trong cài cái mùi quạt nơi đồng bon đại tha phía sắc chẳng từ lời nó của quạt nơi phía sắc bài chẳng tới bàn tay cái thai chợ bờ sân chỉ được tay dương ngọc ngọc sẵn cream chẳng tới cứ cái trong hiệp ca mỏng ấy chẳng tay của ôn sẩy nắng cứ quạt lưng hai phao thanh trẻ quạt toàn trong cài tim mũi để sao tại cứ tập tại squat như thế bên dưới trong tới mình đã nâng máu cái rồi hai quạt còn phong tại tông sang sang quạt với kia tay quạt toàn hẹp lưng lưng cái cam ta bỏ quạt để bài tham mơ chật chẳng á hay ở trường học tiêu thành trẻ quạt chỉ côn bòn bên tôi chỉ quạt đó là dụ thời ca cái đời bàn tay mà ba quạt nó toàn miên ta miên sải tâm trời thì chẳng quạt trong sông pi năm tiệt đồng bay hổ lôi thôi te sần chẳng á tay khang phỏ nó trăm mặt ba đây nào nè khang phỏ nó cứ dậy hai pho máu chạy lỡ bờ sân chia dương ngọt ca tê cho bị hay nơi mình khi của bạn này nhung nhung ăn vô này để hai trẻ ở vậy để quạt hẹp nhung á hai vậy để quạt ao nhung đá bát trang gì ha hai pho tại mũi ấy cứ cái trong ban dương cứสำคัญกอดอดจียมอันเดอร์สแตนปีใดกูบอกกอดทำมินปัญหาไอ้เก๊กละแห่ข้างใส่นั่งกอดเลิกไอ้พอมาก่อซ้ำแต่น้องได้ก็ทันเจ็ดกอดเท่าแต่เรื่องเนี่ยเราไอ้หัวในสายเก๊กบ้าลัวเก๊กจะกึดกูปีหึงอะไรกอดเก๊กจะกึดกูหึงหัวซีหึงชีวิตกูใส่จังtừ sang xaบอกกอดทำแต่ตองนี้ใบแค่บ้าลัวปันได้ขวัญแห่อดมินใจหึงอะไรกอดกึดกูใบหันจังกอดอดไอ้ง่ายชีวิตตะเริ่มมันเดือดออกเนี่ยนักบ้านในกอดถอยการมันเดือดมันเนี่ยได้เปิ้ลไปบ้านว่าได้สำคัญนั่นคือมันเนี่ยของมอข่อยนั่งให้ให้พ่อคือบกคำก่อนโหดจังกอดแม่หลังท่าอดสนุกจัดเลยเรียบด้วยกระโปรงแต่ข้อปลอกได้จังให้พ่อได้cái gì mà cứ hưởng nơi một cái nướcสำคัญบ่อดผมแกชอบปีให้nơi một cáiหมอchỉประเดี๋ยวป้อนหมอวิวบ้านแช่ตู้ใบจะยังจุบเนี่ยกราวนี่ฮะกดกระทำไปจ้องกาหมดเยอะมันบอกว่าท่านเอาไปด่ากาเต้ยังมีสองแผ่นเหมือนก้เลยหมายโยหลอดให้เอาไปได้ยังจำเนี่ยมันบอกว่าท่านเอาไปได้ยังจำเต้ไปได้กดบ้านกาหมดเยอะให้กดอัดจะมาลองหมดเยอะโดยเนี่ยทำไมหมายโยในยุ่งใหญ่ย้อนใช่จังวิวประบาดด้วยขี้เนี่ยมาวนมาก็วิวอัดสำคัญปีนะเกดได้จะมาล้อโยปีหนังตื่นจังเนี่ยเอาขี้นี่อัดกัดบงใส่อัดกัดเมื่อสั้นฮะตาสกัดประเภทในการใหญ่ได้บอกก็เราตำหนุกจัดได้เยอะประมาณเพียรอยบอกเปรียบเทียบจมูกนางแหนมนจังหวะอัดกัดตื่นใต้เรื่องnơiจมูกนางขี้ยมอัดโยท่าฮัดเอ็กบ้านเลยแต่ตัวตุ้ยแต่ได้จังโยหลอดจังvậyท่าบอกว่าปัจจัยมาลองมานะก่อนหนังเฟอขบย่างหนังใบโยไปเยอะไงแมนปักคอมยังจังกาจังnơiจมูกจังไม่ได้ท่าหมายจังบ้านเกยให้mà ăn khoa thằng là nè có tư vì nằng bay ná nè đại khoa và tao bị cá tư mình được sấy mình được phọt tê hổ khi tao ra rong mà sao chỉ khi bên con đấy đi can tao bảo bạn chung cá nhưng ôi thì họ bay à các bạn cho chung cá của xa có cho con miên và pôn chắp chai là bay ban trọc sầm bạt con mơ khơi nhất có trong ca phim phim là bay ban trọc sầm bạt đó pe nó ca hay vì nãy cái này bảo bạn có cho lo mở pôn có ăn sờ pôn khẩu quan là bay có trong ban là trọc sầm bạt đó mày vô lọt trong việc bạn mình tay nào kia sầm mẹp bong á bong cái thành trẻชีวิตขู่แซ่เวลาอ้อยนึกไปแดกกอดนะตับแต่ตองcáiกอดว่าล้อกอดจังซัวดาวไม้ดาวจังประกาศขู่แซ่วันใต้จังใหญ่หันเจ๊ไปคลาฮะมันแหนใส่นึงกอดเลิกให้พอมายังดังเอาให้ตาทาขู่แซ่กอดกระโปรงผมแม่กอดจีโกนบองจังกอดเถอแต่ช่วยขู่แซ่กอดสั้นหูกอดเจือหันเจ๊นึกไปแดกกอดอดไปโจตัวน้องขู่แซ่ก็อยู่เกมเมืองนี้นะจังกอดส้มไปมันการด่าหอลอยสั้นแล้วเบอร์สั้นจีข้างผอนั่งจังกาคลั่งแผลแต่จะแล้วปัญหาขู่แซ่ไหนมีกี่ครั้งบางช่วยดัชไนบางช่วยรับรองจังดังใบยังจับบ้านจับใดขี้รีบก้าสร้างนะกดเหมือนขี้ตาออดได้หนาขี้กดออดต่อตัวย่อให้พอลบองใส่มันดังเต้กดดังตาต่อตัวจังแก้จังเลยเหมือนขี้จังแก้จังเลยเหมือนขี้อะไรอย่างเงี้ยขอสับเบอร์จังหึงเลิกไรนั่งครั้งน่ะตาหอขี้ให้เอาสบายกรรมกี่ตื่นกลมกึศให้ก้าวประกาศขู่ซ่ากู้วิสูครั้งเป็ดหัวจัดบองใส่นั่งอ่ะบก้อนใหญ่จะเบอร์ซึ่งจะกอดหิบก้าของก้อนเนื้อแต่กึศกู้พี่กับปกได้กอดได้หัวปกได้ก็ตอนเว้นได้สบายทำเถอะแต่ก็ตื่นรีบก้าสงับจัดเหมือนกันให้ยุ่งใหญ่ให้เจ๊บอร์ซึ่งจะหมายจังช่วยอ่ะมีนขู่ซ่ามีประเดี๋ยวก็หมายเนื้อแต่ช่วยบ้านได้ก็ให้เจ๊วิอัดแลโดยยืงเนื้อคือมวยบ่องเปลี่ยนแลโดยยืงเนื้อคือมวยđểซ่าก็มีนปอนปอนซึ่งจะได้เถอะกิดให้ป้าหมายก็จ้าเอาให้บอร์ซึ่งจะตอนมีนแต่สบายก็ไม่หลับแท้ก็อัดสงับจัดเองจังอ่ะมันแต่บ้องพอมันนั่งอ่ะหาดูจะอัดโยนสั่งใหญ่โจขนี่ใหญ่ยูtới trongจับรำจับรำกับพังใช่เองจังใช่ชีวิตกูว่าบอสจะจ้องไอ้เนื้อเหมือนขี้บ้านยูให้ประกอบทักเกสลายยังอัดคือยังกระโดดตะลึงการสมัยจัดบอกขนี่ตัวเป็นตัวแมวน่ะเอาขนี่ยมจังประดามตัวบ้องผอใจบ้องไอ้
ច្បាស់លាស់មួយគាត់អូខេបងឯងត្រូវប៉ុន្តែអីដែលមិនត្រូវបងឯងមិនគ្រប់ការសម្រាប់ចិត្តដៃគូរបស់បងឯងបងឯងមិនគ្រប់ការសម្រាប់ចិត្តរបស់បងស្រីធ្វើអីតាមតែចិត្តបងឯងចង់បាននេះបងឯងចង់ឲ្យគេទៅតាមបងឯងជីវិតវាមិនមែនស្រួលទេវាអត់អាចស្រួលដោយការសម្រាប់ចិត្តរបស់យើងទេបើសិនជាយើងចង់ឲ្យម្នាក់ស្រីនឹងនៅជាមួយនឹងយើងបានលុះត្រាតែយើងយល់ពីគាត់ឲ្យបានច្រើនយើងជួយគាត់បើបងឯងចង់ការលឿនបងឯងជួយគ្រួសារគេដូចបងឯងនិយាយចឹងថាហេតុផលភាពលំបាករបស់គ្រួសារណៃមានអីខ្លះចាំមួយចុះពីទៅបងជួយឲ្យបើសិនជាធូរធារឲ្យយើងអាចការមួយគ្នាបានអាហ្នឹងជាមជ្ឈមម៉ែដែរដូចយកកូនសៅយកទៅចាក់មកយល់អត់ខ្លាចតែបញ្ហាតែមួយគាត់ចាត់ទុកថារឿងលើក្រែហ្នឹងគឺសំខាន់សម្រាប់គាត់អញ្ចឹងឧទាហរណ៍ការឲ្យបានម្នាក់ស្រីហ្នឹងហើយឥឡូវគាត់លើក concept មកទៀតចាឥឡូវមិនបាច់ការធំៗទេដោយសារតែគាត់អត់ទាន់ ready អញ្ចឹងជាប់ពីនៅគ្នាឥឡូវតោះថាគាត់នៅឆ្អែតឆ្អន់ហើយតែដោះដៃអញ្ចឹងម្នាក់ស្រីហ្នឹងថាខ្ញុំមិនបាយខាន់ស្លាបងគាត់និយាយអញ្ចឹងត្រូវរបស់គាត់ហើយអញ្ចឹងខ្ញុំប្រាប់អូនស្រីថាចាអូនអញ្ចឹងព្យាយាមគិតមួយតាមស្រួលនៅពេលដែលគាត់កាន់តែបខំអូនឯងកាន់តែមើលឲ្យខ្លាំងព្រោះអីរយៈពេលដែលគាត់ស្គាល់គ្នាអត់បានមួយខែហ្នឹងអញ្ចឹងគឺវាតិចខ្លាំងមែនតើហ្មងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនណាជួយបដិយោបល់នៅក្នុងសាច់រឿងហ្នឹងដែរថាតើវាមិនបាច់ព្រោះអីវារៀងខុសប្រកដីដែរមកដល់ធ្វើស្លន់បខំគ្នានេះរៀបចំខ្លួនមិនតាន់ហើយឥឡូវក៏បងភាសាហើយឆាតមកយើងគាត់មានសម្ពាធខ្លាំងគាត់ថាហេតុអីបានដាក់សម្ពាធគាត់ដល់ម្លឹងអាបញ្ហានេះអត់ទាន់ស្ងប់ផងអាបញ្ហាគ្រួសារនេះមិនទាន់នឹងមានផ្ទះសម្បែងនៅត្រឹមត្រូវមកបខំមកស្លន់អញ្ចឹងគាត់ថាគាត់ទទួលស្គាល់ថាគេចូលមកគឺគេច្បាស់លាស់ប៉ុន្តែភាពច្បាស់លាស់របស់គាត់នោះដូចមានអារម្មណ៍ថាខុសកលៈទេសៈភាពច្បាស់លាស់មិនមែន fake ទេណាអ្នកអរគ្នាច្បាស់លាស់តែមានអារម្មណ៍ថានិយាយយូរទៅដូចច្បាស់លាស់បែបបខំហ្នឹងហើយអញ្ចឹងគាត់អត់សនុកចិត្តទេគាត់មានអារម្មណ៍ថាមានសម្ពាធអត់ដឹងបដិសេធបងឯងដែលលឺអត់គ្រួសារអ្នកមានខ្លះខ្ញុំនិយាយមែនតើណាគឺគាត់ចង់ឲ្យកូនប្រុសហ្នឹងមានគ្រួសារហើយមានកូនដើម្បីស្នងទ្រព្យសម្បត្តិយល់អត់បន្ទាប់មកអត់ខ្វល់ពីប្រពន្ធឯងដូចក្នុងរឿងហ្នឹងដោះដៃចោលហ្មងនិយាយមែនតើណាបងប្រយ័ត្នមែនតើអញ្ចឹងមិនថាឥឡូវបងឯងថាឥឡូវអូនឯងពិចារណាហើយនិយាយជាមួយនឹងគ្រួសារទៅព្រោះអីអាហ្នឹងយើងគិតគូរពីគ្រួសារដែរហើយចង់និយាយថាចេះអត់យល់អីពេលខ្លះធ្វើអីតាមតែចិត្តគិតថាគ្រួសារហ្នឹងងាយស្រួលមែនបកើតមែនហើយអញ្ចឹងមិនលេងគ្នាអីវាងាយយល់អត់ដរាបណាយើងអត់សូវខ្វល់រីសាល់ដែលអត់សូវខ្វល់ហ្នឹងគឺវាហើយវាធម្មតាហ្នឹងឯងតែបើមិនជាយើងរៀង serious មកបន្តិចយើងរៀងមកចប់ក្នុងការដែលរើសដៃគូបន្តិចអាហ្នឹងគឺវាទៅតាមនឹងដែរយល់អត់អញ្ចឹងសម្រាប់ពួកខ្ញុំគឺមានតែប៉ុណ្្នឹងទេរឿងទាំងអស់ហ្នឹងគឺអាចពិសាជាមួយនឹងឪពុកម្ដាយទៅហើយមើលគេរៀងយូរតិចព្រោះអីរើសបញ្ញាពេកវាអត់ដែរបានរបស់ល្អអីអញ្ចឹងសម្រាប់ពួកខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នាជាមួយវីដេអូខលបាយបាយ